គណិតវិទ្យារីករាយថ្ងៃនេះយើងនឹងធ្វើលំហាត់អំពីការរាប់អាននិងសរសេរលេខពី21ដល់30នៅផ្ទះកូនត្រូវធ្វើលំហាត់ក្នុងសៀវភៅកូនស្វាឆ្លាតកោ4ទំព័រទី19ដើម្បីធ្វើលំហាត់នេះបានកូនត្រូវមានសៀវភៅលំហាត់និងខ្មៅដៃបើកូនមិនយល់អំពីរបៀបធ្វើលំហាត់នោះទេកូនអាចសួរម៉ាក់សួរប៉ាបងឬតាយាយក៏បានត្រៀមសម្ភារៈរួចហើយតោះចាប់ផ្ដើមរៀនកូនកូនមុននឹងធ្វើលំហាត់នេះយើងត្រូវមើលចំណុចគួរចងចាំជាមួយគ្នាសិនកូនមើលរូបនេះគឺជាចង្កឹះមួយបាច់ហើយមួយបាច់នេះគឺមានចង្កឹះ10ដើមតាងដោយលេខ10បើយើងសរសេរជាពាក្យគឺ10ឥឡូវលោកគ្រូថែមចង្កឹះបាច់10មួយបាច់ទៀតអញ្ចឹងយើងបាន2 10 2 10ស្មើនឹង20តាងដោយលេខ20បើយើងសរសេរជាពាក្យគឺ20បន្តមកលោកគ្រូថែមចង្កឹះរាយមួយដើមទៀតអញ្ចឹងយើងបាន21បើយើងសរសេរជាពាក្យគឺ21រួចហើយលោកគ្រូថែមចង្កឹះរាយមួយដើមទៀតអញ្ចឹងយើងបាន22បើយើងសរសេរជាពាក្យគឺ22បន្តមកលោកគ្រូថែមចង្កឹះរាយមួយដើមទៀតអញ្ចឹងយើងបាន23យើងសរសេរជាពាក្យគឺ23រួចហើយលោកគ្រូថែមចង្កឹះរាយមួយដើមទៀតអញ្ចឹងយើងបាន24យើងសរសេរជាពាក្យគឺ24រួចហើយលោកគ្រូថែមចង្កឹះរាយមួយដើមទៀតអញ្ចឹងយើងបាន25យើងសរសេរជាពាក្យគឺ25បន្តមកលោកគ្រូថែមចង្កឹះរាយមួយដើមទៀតអញ្ចឹងយើងបាន26ហើយយើងសរសេរជាពាក្យគឺ26តមកគ្រូថែមមួយដើមទៀតអញ្ចឹងយើងបាន27យើងសរសេរជាពាក្យគឺ27រួចហើយលោកគ្រូថែមចង្កឹះរាយមួយដើមទៀតអញ្ចឹងយើងបាន28យើងសរសេរជាពាក្យគឺ28តមកលោកគ្រូថែមចង្កឹះរាយមួយដើមទៀតអញ្ចឹងយើងបាន29យើងសរសេរជាពាក្យគឺ29នឹងចុងក្រោយលោកគ្រូថែមចង្កឹះរាយមួយដើមទៀតអញ្ចឹងយើងបាន3 10 3 10គឺស្មើនឹង30យើងសរសេរជាពាក្យគឺ30លំហាត់នេះគឺកូនត្រូវបំពេញចំនួនក្នុងប្រអប់និងសរសេរជាពាក្យនៅបន្ទាត់ខាងក្រោមដោយរាប់ចំនួនរូបភាពឧទាហរណ៍គុណមើលទៅរូបចង្កឹះបាច់នេះគឺជាបាច់10ហើយមានចំនួន1 2គឺ2បាច់ហើយចង្កឹះរាយមានចំនួន1 2 3អញ្ចឹងយើងបាន2 10ស្មើនឹង20ហើយថែមចង្កឹះរាយ3ដើមទៀតគឺយើងបាន23ដូច្នេះគុណត្រូវសរសេរក្នុងប្រអប់នេះគឺលេខ23ហើយនៅលើបន្ទាត់ខាងក្រោមនេះគឺសរសេរជាពាក្យ20 3 ឡោណាស់ឥឡូវដល់វេនកូនម្ដងដូច្នេះលំហាត់ដែលនៅសល់ទាំងអស់គឺកូនត្រូវធ្វើតែខ្លួនឯងដូចនៅក្នុងឧទាហរណ៍ដែរពេលកូនធ្វើលំហាត់រួចហើយចូលកូនបង្ហាញចម្លើយដល់ម៉ាក់ប៉ាដើម្បីឲ្យគាត់កែលំហាត់នោះបើកូនមិនទាន់មានសៀវភៅលំហាត់ទេកូនអាចប្រាប់ម៉ាក់ប៉ាឲ្យទាញយកពី website របស់ក្រសួងអប់រំយុវជននិងកីឡាឬទិញពីបណ្ណាគារ